ដីមិនជាទីមេត្រីលោកប្រៀបស្វាត់ដល់ជិញជាង4ខៃហងមាសក៏មិនស្រួលចាថាទៅរឿងនេះបែបណាឥឡូវយើងតាមដានពលរមីលំអិតទាំងអស់គ្នាអ្នកនិពន្ធបត់ភ្លេងនៅហងមាសម្នាក់បានឲ្យដឹងថាការដែលប្រៀបស្វាត់ធ្លាប់ជាទូឯករបស់ហងមាសដែលជិរៀងនៅផលិតកម្មមួយនេះ23ឆ្នាំហើយជិញទៅកលសីដើម្បីប្រជែងជាមួយតារាហងមាសវិញនោះមិនមែនជារឿងងាយស្រួល សម្រាប់ហងមាសទុបទល័យអ្នកនិពន្ធបတ်ភ្លេងល្បីឈ្មោះរូបនោះនិយាយដោយសុំមិនបញ្ចេញឈ្មោះថាវាជារឿងពិបាកដែលពេលនេះហងមាសយកតារាចម្រៀងខារ៉ាស្រីមុនដែលទៀងបានពីផលិតកម្មសាន់ដេមកប្រជែងជាមួយតារាចម្រៀងល្បីផុតគេនៅផលិតកម្មរបស់ខ្លួនឯងគឺលោកប្រៀបស្វាត់ដែលកំពុងតែឈរជើងនៅកលៈសិលនោះព្រោះអាចនិយាយបានថា ព្រៀបស្វ័តកាលពីមិនទាន់ចេញពីហងមេហាក់ដូចជាតំណាងឲ្យផលិតកម្មនេះតែម្ដងប៉ុន្តែក្រោយពីព្រៀបស្វ័តបានចេញគ្រប់គ្នាអាចមើលដឹងថាហងមេមិនមែនធ្វើបានល្អ100%នោះទេបើមិនអីចឹងទេព្រៀបស្វ័តក៏មិនដ ਾਇ ចាញ់ដែរអ្នកនិពន្ធបទភ្លេងរូបនោះបានបន្ថែមថាពេលនេះនៅហងមេក្រៅពីកាមេរ៉ាស្រីមុនគ្មានតារាណាដែលអញយកទៅជុលជាមួយព្រៀបស្វ័តបានទេ តែការលើបីប័តពើតៗមួយប័តរបស់កាមេរ៉ាស្រីមុននោះនឹងតែមិនទាន់អាចវាដាក់ប្រៀបស្វ័តបានដល់ដែរហើយបញ្ហាគឺថាពេលនេះហងមាសកាន់តែពិបាកប្រឈមជាមួយនឹងអតីតតារាជម្រៀងល្បីជាងគេរបស់ខ្លួនដែលកំពុងតែជោកនៅក្នុងកល اسي ជាគូប្រជែងដល់ធំរបស់ខ្លួនព្រោះត្រនុំថ្មីនេះគេអាចធ្វើប័តចម្រៀងឲ្យប្រៀបស្វ័តចិរៀងប័តថ្មីៗរាល់ថ្ងៃក៏បានដែរ ថ្មីត្បិតតែការអះអាងថាប្រៀបស្វ័តរបស់ក្លាស៊ីកំពុងតែធ្វើឲ្យកាមេរ៉ាស្រីមុនរបស់ហងមេពិបាកប្រชมក្តីព្រោះតែនៅរយៈពេលចុងក្រោយនេះគឺឃើញលោកកាមេរ៉ាស្រីមុនហាក់ឡើងកោតខ្លាំងជាងមុនរហូតថាដាច់អស់តារាចម្រៀងរួមក្រុមនៅហងមេក្រោយផ្ទុះបាត់ពឹតមកធ្វើឲ្យស្រីមុនកាន់តែមានជំនឿចាត់យ៉ាងមុតមមថា អាចនឹងទៅអង្គុយកើអីប្រៀបស្វត្តដែលនៅទំនេីនៅហងមេះបានប្រុសស្រីមុនមានខ្នងធំនៅពីក្រោយភាពល្បៃលបៃងរបស់ខ្លួននោះគឺមានលោកខេមរៈភិរុនដែលជាបងប្រុសជាអ្នកនិពន្ធបត់ចម្រៀងឲ្យច្រៀងឬអាចនិយាយបានថាជាអ្នកគណនពីចោគវិសនានៃការល្បៃរបស់ស្រីមុនផងដែរដោយឡែកលោកប្រៀបស្វត្តវិញត្រូវបានអ្នករៀបចំការប្រគំดนตรีម្នាក់នៅ PNN បានឲ្យដឹងថា ការមានតែលោកយឹមតាស្រង់ម្នាក់ជួយសរសេរបတ်ចម្រៀងឲ្យលោកជ្រៀងនោះມັນអាចយកឈ្នះហងមេះដែលសម្បូរទៅដោយធនធានមនុស្សហើយក៏ប៉ុន្តែប្រឹងលើកាមេរ៉ាស្រីមុនបានឡើយប៉ុន្តែអ្នកជំនាញសិល្បៈលោកមិញសុធីវ៉ាន់វិញធ្លាប់អះអាងថាប្រៀបស័ព្ទកាមេរ៉ាស្រីមុនម្នាក់ណាចេញបတ်ចម្រៀងបានច្រើនជាងគេនៅពេលនេះអ្នកនោះគឺជាអ្នកឆ្នះហើយប៉ុន្តែលោកនោះសប្បាយជាថាពេលនេះប្រៀបស័ព្ទនិងកាមេរ៉ាស្រីមុន ពឹងទៅលើការធ្វើប័ត្រចម្រៀងមួយណាធ្វើប័ត្របានល្អជាងគឺម녀នោះជាអ្នកមានប្រៀបជាងលោកថាស្រីមុនផ្ទុះប័ត្រពឹតៗមួយប័ត្រនេះនៅតែមិនទាន់អាចយកឈ្នះប្រៀបស្វាត់បានទេ ប្រៀបស្វ័តទួជាមតៈមួយចំនួនថាកាមេរ៉ាស្រ័យមុនហាក់មានព្រៀមនៅជុំក្រោយនេះមែនប៉ុន្តែដំណ ্লাই ខ្លួនជាជាងសម្ដែងនឹងការថតស្ពតរបស់អតីតតារាជាំរៀងនៅហង្មេះរូបនេះនៅតែខ្ពស់ជាងតារាជាំរៀងផ្សេងទៀតហើយបណ្ដាស្ពតធំៗដែលលោកបានកាត់កាប់នៅតែបន្តធ្វើការជាមួយតារាល្បីរូបនេះដោយមិនដដដែលតើគេអាចสนิทានបានថាប្រៀបស្វ័តមិនទាន់ធ្លាក់កោតឡើយ ក្រោយបដោផលិតកម្មជ្រៀងជាង4ខែនេះចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបាញ់ចាញ់មតិម្នាក់មួយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចេក Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា